ថ្នាំលាបកជ្រិលវិធីសាស្ត្រទី5យើងយកដើមថ្នោតបាតខ្ចៅមកដាប់ក្តាម7បុកច្រោះលាយជាមួយនឹងទឹកអង្ករក៏បានលាយជាមួយនឹងទឹកដូងភ្លើងក៏បានយកទាំងទឹកទាំងសាច់ប្រកាយស័ក្តិសិទ្ធិ